បាទជំរាបសួរលោកគុណគ្រូព្រមទាំងសិស្សានុសិស្សទាំងអស់គ្នាបាទវីដេអូនេះខ្ញុំចង់បង្ហាញអំពីការចូលទៅរកលទ្ធផលមើលលទ្ធផលរបស់សិស្សដែលប្រឡងចូលឆ្នាំដល់ឆ្នាំដែលប្រឡងខាមហ្នឹងណាបាទអញ្ចឹងលោកគ្រូខ្លះអត់ទាន់ដឹងទេអញ្ចឹងលោកគ្រូគាត់ចូលទៅលើឈ្មោះហើយយកកន្លែងតេស្តទៅហើយចូលកន្លែងនេះលោកគ្រូចូលយកប្រឡងដើមឆ្នាំឬចូលឆ្នាំខាមនេះបាទព្រោះហើយយើងមានវិជាដែលយើងត្រូវប្រឡងដោយវីដេអូមុនដែរប៉ុន្តែដើម្បីរកសិស្សថាសិស្សបានប្រឡងខាមបាននិទេសអីបាននិទេសអីចឹងទៅលោកគ្រូគាត់ទៅចូលកន្លែងនេះកន្លែងសញ្ញាគូសនេះកន្លែងនេះបាទកន្លែងនេះខ្ញុំដាក់បាទចុចមកហើយវារត់ទៅរកកន្លែងដែលឃើញលទ្ធផលឃើញទេគ្រូបាទនេះប្រឡងខាមដែលខ្ញុំប្រឡងបានប្រហែលអ្នកនេះប្រឡងសិស្សខ្ញុំប្រឡងចិត្តអស់ហើយមាន50ទំនួលហើយមានខុសប្រមាណត្រូវប្រមាណបាទហើយបានបន្ទុកប្រមាណបាននិទេសអីបាទនេះមានមជ្ឈមភាគស្រេចហើយប្រឡងបានប្រមាណនាទីអញ្ចឹងវាដាក់ក្នុងនេះស្រេចគ្រូបើសិនជាបានប្រឡងបាននិទេស A គឺវាឲ្យវិញ្ញាបនបត្រ1សម្រាប់មុខវិជ្ជាគឺថាភាសាខ្មែរឬមួយគណិតវិទ្យាបើសិនជាអត់បាន A ទេគឺអត់បានសរសើរទេបាទសូមអរគុណវីដេអូមានតែប៉ុណ្្នឹងឆែកដូរនេះបាទអរគុណច្រើនជម្រាបលា